ហានិភ័យហើយសម្ដេចតេជោចេញចំណាបញ្ជូនសំណុំរឿងអង្គញាសៀងចាន់ហេងខ្លែងឯកសារដើម្បីកាន់កាប់ដីរាប់ហិកតានៅស្រុកស្អាងខេត្តកណ្ដាល កាលពីថ្មីៗនេះឯកសារផ្លូវការបានបញ្ជាក់ថាចំណាសម្ដេចតេជោហ៊ុនសែនគឺបញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនឈ្មោះសៀងចាន់ហេងនិងប៉ាពួកចូលតឡាការផ្ដន្ទាទោសតាមច្បាប់រឿងយកដីគេនេះបើយោងតាមលិខិតផ្លូវការរបស់ទីស្តីការគណៈរដ្ឋមន្ត្រីលេខ15ខែមករាឆ្នាំ2021បានជម្រាបជូនសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃ នឹងឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលផងដែរសូមមហាជនប្រិយមិត្តតាមដាននឹងទស្សនាបន្តថាតើអង្គញាសៀងចាន់ហេងដល់ល្បីល្បាញនេះធ្វើបុណ្យដាក់ទានជាមួយព្រះពុទ្ធសាសនាក្នុងទង្វើណាមួយនោះក៏មិនដឹងនឹងបញ្ហាវិវាទដីធ្លីដ៏រ៉ាំរ៉ៃជាមួយប្រជាពលរដ្ឋស្រលត្រង់ជាពិសេសនៅខេត្តកណ្ដាលមានប្រើកម្លាំងកងរាជអាវុធហត្ថតើពេលនេះកម្លាំងទាំងនោះត្រូវបានជួយអង្គញាទៀតទេ ជាមួយនឹងបົດបញ្ជារបស់ព្រះអង្គបែបនេះជុំវិញករណីនេះដែរអង្គភាពធីនអឹមមិនអាចសុំការបំភ្លឺពីអង្គញាសៀងចាន់ហេងបានទេព្រោះតែទៅទូរស័ព្ទមិនចូលម្យ៉ាងវិញទៀតអាយដាមអភិបាលខេត្តកណ្ដាលពេលតែចូលត្រូវបានចុចជាប់រវល់ចំនួន2ដងតែយ៉ាងណាកាយឡ័យកណ្ដាលរងចាំការបំភ្លឺរាល់ម៉ោងធ្វើការ Power Plus. Power to win.